Hello guys, what's up guys, how you doing? I'm fine, thank you. Today I tell you about how to repair mouse. សូមជម្រាបសួរអ្នកដែលបានតាមដានមើលវីដេអូនេះហើយនៅថ្ងៃនេះដែរខ្ញុំនឹងបង្រៀនអ្នកទាំងអស់គ្នាអំពីរបៀបដាក់ព្រួយ mouse ឬក៏ repair mouse ដើម្បីឲ្យ mouse របស់យើងកាន់តែមានប្រសិទ្ធភាពសំទោសដើម្បី mouse របស់យើងងាយស្រួលមើលជាដំបូងគឺយើងចុច ដើម្បីឲ្យកុំព្យូទ័ររបស់យើងនឹងវាដំណើរការលឿនអញ្ចឹងជាដំបូងគឺយើងត្រូវចុច mouse ដាមហើយយើងយកពាក្យថា personalize ហើយបន្ទាប់មកយើងឃើញពាក្យថា change mouse pointer ហើយយើងចុចលើនឹងមួយមកហើយយើងឃើញនៅទីនេះយើងចុចលើនឹងមួយហើយយើងយកទី3នេះមានពាក្យថា Windows Error Large System Change អូខេចុចលើនឹងមួយហើយយើងយកពាក្យថា Normal Select ចុចលើនឹងមួយហើយយើងចុច Apply ហើយយើងចុច OK កាលណាយើងចុច OK ហើយ mouse របស់យើងវាកាន់តែធំកាលមុនទោះជាឥឡូវវាធំជាងមុនតិចអូខេខ្ញុំនឹងបង្រៀនអ្នកនរគ្នាអំពីមួយរបៀបទៀតគឺយើងចុច change mouse pointer ហើយយើងចុចថា pointer option យើងចុចលើនឹងមួយយើងចុចលើ display pointer trail ន័យថា mouse របស់យើងវារត់តគ្នាអញ្ចឹងចុចលើនឹងមួយយកពាក្យថា apply ហើយចុច OK តបមកបន្ទាប់សំទោសបន្ទាប់មកគឺអ្នក mouse របស់យើងគឺរត់តគ្នាកាលមុនអត់ឃើញរត់អញ្ចឹងទេប៉ុន្តែឥឡូវវារត់តគ្នាអានឹងគឺសម្រាប់យើង record វីដេអូសម្រាប់ហោះចូលទៅក្នុង YouTube វាពេលគេមើលវីដេអូរបស់យើងទៅវាងាយស្រួលអូខេអរគុណអ្នកទាំងអស់គ្នាបើសិនជាអ្នកទាំងអស់គ្នាចង់ដោះវាវិញគឺយើងចូលមកកន្លែងដែលមក change mouse pointers ហើយយើងយកពាក្យថា pointer option ហើយយើងចុចលើ display នេះយើងដកគ្រីសវាចេញហើយយើងចុច apply ហើយយើងចុច OK បន្ទាប់មកព្រួញសញ្ញាព្រួញ mouse របស់យើងវាឈប់រត់តគ្នាទៀតហើយអរគុណថ្ងៃនេះខ្ញុំមានតែប៉ុណ្្នឹងឯងសូមអ្នកទាំងអស់គ្នា subscribe វីដេអូ link របស់ខ្ញុំនៅខាងលើដើម្បីទទួលបាននៅវីដេអូថ្មីហើយនឹងចំណេះដឹងផ្សេងទៀតផងដែរថ្ងៃនេះដែរខ្ញុំមានតែប៉ុណ្្នឹងឯងសូមអរគុណសូមជូនពរអ្នកទាំងអស់គ្នាមានសុខភាពល្អហើយនឹងរកស៊ីទទួលទានមានបានសូមអរគុណសូមជម្រាបលា Goodbye